อคุณดลายนี่ខ្ញុំមានព័ត៌មានពាក់ព័ន្ធជាមួយនឹងការលើកឡើងរបស់អ្នកជំនាញនៅក្នុងវិស័យអប់រំថាតើគូអប់រំកុលបុត្រកុលធីតាខ្មែរតាមវិធីណាខ្លះជាពិសេសគឺផ្ដោតសំខាន់ទៅលើការបំផុសស្មារតីឲ្យសិស្សនឹងគឺមានភាពជាអ្នកដឹកនាំក៏ដូចជាគំនិតច្នៃប្រឌិតវិស័យអប់រំនៅកម្ពុជាឃើញថាកំពុងតែបង្ហាញអំពីទំនុកចិត្តនិងគុណភាពកាន់តែប្រសើរឡើងជាងមុនគួរឲ្យកត់សម្គាល់នេះអំឡុងប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីមានការធ្វើកំណែទម្រង់ជាច្រើនទៅលើវិស័យនេះទាំងគ្រឹះស្ថានសិក្សារបស់រដ្ឋនិងឯកជនក៏ប៉ុន្តែវានៅតែត្រូវតែពង្រឹងគុណភាពបន្ថែមទៀតដែលផ្ដើមតាំងពីថ្នាក់មូលដ្ឋានឡើងទៅដែលទាមទារឲ្យការសិក្សាទ្រឹស្ដីក៏ដូចជាការសិក្សាផ្សេងៗត្រូវផ្សារភ្ជាប់ជាមួយនឹងការអនុវត្តនិងបទពិសោធន៍ជាក់ស្ដែងផងដែរជាពិសេសគឺទៅលើមុខវិជ្ជាពិតដើម្បីពង្រឹងចំណេះដឹងមូលដ្ឋានគ្រឹះរបស់មនុស្សរបស់សិស្សានុសិស្សមុននឹងឲ្យពួកគេបន្តទៅថ្នាក់ឧត្តមឬក៏ចាប់យកមុខជំនាញណាមួយដែលពួកគេត្រូវរៀនបន្តទៀតលើពីនេះទៅទៀតការបំផុសស្មារតីសិស្សានុសិស្សឲ្យមានការប្រគល់ប្រជែងផ្នែកចំណេះដឹងតាមរយៈគំនិតច្នៃប្រឌិតសិក្សាស្រាវជ្រាវបទពិសោធន៍ក៏ដូចជាបំណិនប្រសពគឺជាកត្តាដ៏សំខាន់ក្នុងការផ្ដល់ឱកាសល្អចំពោះសិស្សានុសិស្សបានបញ្ចេញនៅសមត្ថភាពក្នុងការបង្កើតស្នាដៃផ្សេងៗទៅតាមជំនាញទេពកោសល្យនិងចំណងចំណុចចិត្តរបស់ពួកគេនេះបើតាមការលើកឡើងរបស់លោកអង្គាវិជ្ជបណ្ឌិតគួចមេលីស្ថាបនិកនិងជាចាងវាងវិជាស្ថាននិងសាលាអន្តរជាតិអន្តរទ្វីបអាមេរិកាំងលោកអង្គាបានថ្លែងផងដែរថាក្រៅពីចំណេះដឹងបច្ចេកទេសបទពិសោធន៍និងការអភិវឌ្ឍប្រាជ្ញាស្មារតីនោះគឺការបង្កើនភាពក្លាហានការដឹកនាំភាពឯករាជ្យការសហការនិងទំនាក់ទំនងក៏ដូចជាសាមគ្គីភាពគឺជាផ្នែកមួយដ៏សំខាន់ជំរុញឲ្យសិស្សានុសិស្សមានភាពជោគជ័យនៅថ្ងៃអនាគតសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកអញ្ញាវិជ្ជបណ្ឌិតគួចមីលីចា៎ឥឡូវស្រុកខ្មែរយើងកំពុងតែមានភាពសន្តិសន្តានសន្តិសុខហើយស្ថិរភាពល្អដូច្នេះហើយអ្វីដែលកូនខ្មែរយើងចង់បានគឺចំណេះដឹងខ្ពស់ដើម្បីអភិវឌ្ឍខ្លួនឯងហើយបច្ចុប្បន្ននេះគឺជាពេលវេលាមួយដ៏ល្អបំផុតនៅក្នុងប្រទេសខ្មែរយើងដែលថាយើងទាំងអស់គ្នាមានឱកាសចូលរៀនហើយបច្ចេកមតិយោបល់បង្ហាញស្នាដៃចូលរួមចំណែកការគេហៅថាជំរុំចម្រើនរបស់ជាតិយើងអញ្ចឹងខ្ញុំសង្ឃឹមថាលោកឪពុកអ្នកម្ដាយនិងកូនកូនទាំងអស់ខិតខំធ្វើយ៉ាងម៉េចដើម្បីជួយប្រទេសជាតិយើងឲ្យមានការរីកចម្រើនអភិវឌ្ឍទៅមុខទៀតបាទដោយសារពេលបច្ចុប្បន្ននេះយើងគិតថាគឺជាពេលវេលាល្អចំពោះកូនខ្មែរយើងខំកាលពីចុងសប្តាហ៍កន្លងទៅនេះវិទ្យាស្ថាននិងសាលាអន្តរទ្វីបអាមេរិកាំងបានរៀបចំនៅពិធីប្រកួតគូគំនូរនិងពិព័រណ៍ស្នាដៃសិស្សលើកទី11ប្រចាំឆ្នាំ2017ដែលរំពឹងថានឹងមានអ្នកចូលរួមប្រមាណជា 6,000 នាក់ហើយក្នុងនោះផងដែរយើងឃើញថាយុវជនមួយរូបគឺយុវជនទូចសុបញ្ញាជាសិស្សរៀននៅសាលាអន្តរទ្វីបអាមេរិកាំងបាននិយាយថាការរៀបចំកម្មវិធីគូគំនូរនិងពិព័រណ៍ស្នាដៃសិស្សរបស់សាលានេះគឺបានផ្តល់ឱកាសដល់ពួកគេបានបញ្ចេញស្នាដៃខិតខំប្រឹងប្រែងពីសមត្ថភាពរបស់ពួកគេទទួលបានចំណេះដឹងថ្មីៗបន្ថែមទៀតពីការចែករំលែកពីសំណាក់មិត្តភ័ក្តិឲ្យគ្នាទៅវិញទៅមកព្រមទាំងបង្កើនភាពស្និទ្ធស្នាលកាន់តែខ្លាំងជាមួយនឹងមិត្តភ័ក្តិក៏ដូចជារវាងគ្រូនិងគ្រូនិងសិស្សផងដែរសូមអញ្ជើញស្ដាប់ការលើកឡើងរបស់យុវជនទូចសុបញ្ញាបន្តិចចា៎កត្តាកម្មវិធីនេះត្រូវតែមាននៅក្នុងគ្រប់សាលាណាក៏ត្រូវតែមានដែរព្រោះការតាំងពិព័រណ៍គឺជាលក្ខណៈថាជាកម្មវិធីមួយដែលយើងក្នុងនាមជាសិស្សច្បងឬក៏សិស្សប្អូនអីក៏ដោយយើងមានលទ្ធភាពអាចបញ្ចេញសមត្ថភាពអាចបញ្ចេញគំនិតថ្មីច្នៃប្រឌិតវត្ថុអ្វីមួយហើយយើងបង្ហាញអ្នកដទៃឲ្យដឹងពីគំនិតរបស់យើងវាជាលក្ខណៈថាការចែករំលែកចំណេះដឹងជាមួយគ្នាឲ្យសិស្សប្អូនយល់ដឹងពីសិស្សបងហើយសិស្សបងយល់ចិត្តសិស្សច្បងយល់ពីកំហុសរបស់ខ្លួនការបង្កើតកម្មវិធីប្រគល់ប្រជែងនិងពិព័រណ៍ស្នាដៃសិស្សគេសង្កេតឃើញថានៅតាមបណ្ដាសាលារដ្ឋពីថ្នាក់បឋមសិក្សារហូតដល់ថ្នាក់វិទ្យាល័យគឺពុំសូវមានកម្មវិធីបែបនេះទេជាពិសេសគឺនៅសាលាតាមបណ្ដាខេត្តតែម្ដងរឹតតែអត់មានទៅទៀតហើយចា៎